ភូមិពេលថ្ងៃលិចខ្យល់បក់ដើមឈើបរិយាកាសស្ងប់ស្ងាត់ពពកខ្មៅងងឹតកំពុងកកឡើងពីលើភូមិពន្លឺចែងចាំងគួរឲ្យភ្ញាក់ផ្អើលម្ចាស់កំបិតលេចឡើងនៅលើភ្នំមួយកំបិតអណ្ដាតយឺតយឺតកំបិតហោះវិលលើអាកាសបញ្ចេញពន្លឺនិងមានចលនាយឺតយឺតអ្នកភូមិរត់ដោយភ័យខ្លាចកំបិតហោះពីលើដំបូលផ្ទះអ្នកភូមិវីរៈបុរសឈរនៅមាត់ភូមិខ្យល់បក់សម្លៀកបំពាក់របស់គាត់រវិចរវិចការថតចិត្តចិត្តនៃភ្នែកដ៏មឿនម៉ត់របស់វីរៈបុរសជាមួយនឹងពន្លឺដ៏អស្ចារ្យវីរៈបុរសរត់ទៅមុខពេលកំបិតហោះមករកគាត់យ៉ាងច្រើនសន្ធឹកសន្ធាប់វីរៈបុរសគេចពីកំបិតហោះក្នុងចលនាយឺតដោយមានការប្រុងប្រយ័ត្នអ្នកជំនាញខាងកំបិតគ្រប់គ្រងកំបិតដោយប្រើកាយវិការដៃវីរៈបុរសប្រើរនាំងថ្មដើម្បីរារាំងកំបិតនិងកំទេចកំទីដែលហើរមកវីរៈបុរសលោតទម្លុះកំបិតឈុតឆាកភាពយន្តនៅលើអាកាសអ្នកលេងកំបិតមើលទៅភ្ញាក់ផ្អើលពេលកំបិតត្រូវបានបង្វែលទិសដៅវីរៈបុរសវាប្រហារដោយថាមពលភ្លឺចែងចាំងនៅជុំវិញខ្លួន បានធ្វើឲ្យការប៉ះទង្គិចចុងក្រោយកំបិតផ្ទុះទៅជាពន្លឺផលប៉ះពាល់អ្នកលេងកំបិតអ្នកជំនាញខាងកំបិតត្រូវបានចាន់កំបិតត្រូវបានធ្លាក់មកដីវិញអ្នកភូមិវិលមកខាភាពស្ងប់ស្ងាត់វិញដោយពន្លឺថ្វាយចាំងចូលមកតាមពពកអ្នកភូមិសម្លឹងមើលមុខវីរៈបុរសដោយការរីករាយនិងដឹងគុណចំពោះគាត់វីរៈបុរសដើរចេញទៅឆ្ពោះទៅជើងភូមិបរិយាកាសស្ងប់ស្ងាត់ស្រមោលថ្ងៃលិចរបស់វីរៈបុរសឈុតធំទូលាយអក្សរចំណងជើងលេចឡើង ភូមិពេលព្រឹកដ៏ស្ងប់ស្ងាត់ក្មេងៗលេងពន្លឺព្រះអាទិត្យក្តៅអ៊ុនៗនិងរស្មីកំពុងចែងចាំងវីរៈបុរសឈរនៅលើដំបូលផ្ទះសង្កេតមើលភូមិដោយស្ងៀមស្ងាត់មានការប្រុងប្រយ័ត្នទីសក្ការៈបូជាថ្មបុរាណត្រូវបានបង្ហាញនៅគែមព្រៃគ្របដណ្ដប់ដោយវឡាដើមឈើដ៏ធំនៅលើរូបភាពចម្លាក់បុរាណដែលបង្ហាញពីពិធីកំបិតហោះវាជាប្រភពដើមនៃអំណាចកំបិតហោះ វីរៈបុរសដោយចូលទៅក្នុងព្រៃតែម្នាក់ឯងបរិយាកាសធ្លាក់អាប់គាត់សម្រេចចិត្តស្វែងរកការពិតស្រមោលព្រៃឈើរំកិលខុសធម្មជាតិកំបិតហោះភ្លឹតផ្លែតព្រៃនេះមិនស្ងប់ស្ងាត់ដោយដែលវាវិញ្ញាណទេពអ្នកការពារភ្នបុរាណបានបង្ហាញតួដែលបង្កើតឡើងពីពន្លឺអណ្ដែតយ៉ាងស្ងប់ស្ងាត់វិញ្ញាណទេពលើកដៃឡើងកំបិតឈប់នៅកណ្ដាលអាកាសអំណាចអាចបញ្ជាកំបិតបាន វរៈបុរសលុតជង្គង់ដោយការគោរពនៅចំពោះវិញ្ញាណទេពគឺជាគន្លឹះនៃការរៀនវរៈបុរសត្រូវបានហុំព័ទ្ធដោយកំបិតភ្លឺចែងចាំងប៉ុន្តែมันមានគ្រោះថ្នាក់អ្វីឡើយកំបិតវើជំវិញវរៈបុរសដោយសន្តិភាពភ្លឺចែងចាំងពណ៌ខៀវស្រទន់คล้ายជាអ្នកការពារវិញ្ញាណទេពរសាត់បាត់ទៅក្នុងពន្លឺទីសក្ការៈបូជាភ្លឺចែងចាំងមួយផ្លែតបានបញ្ចប់ រញ្ជួយដីខ្មែរងងឹតញ័រទីសក្ការៈស្នាមប្រេះក្រហម បង្កើតជាស្នាមព្រែកចេញមកក្រៅទ្វារបិទចិត្តភ្នបុរាណបានបែកធ្លាយកំបិតពណ៌ក្រហមបានផ្ទុះឡើងបិសាចដ៏ធំសម្បើមលេចចេញមករូបរាងខ្ពង់ស្កឹមស្កៃហុំព័ទ្ធដោយកំបិតហោះរាប់ពាន់វីរៈបុរសឈរយ៉ាងរឹងមាំកំបិតពណ៌ខៀវកំពុងហាការពារខ្លួនមិនថយក្រៃឡើយកំបិតពណ៌ខៀវទល់នឹងកំបិតពណ៌ក្រហមនៅលើមេឃកំពុងប្រយុទ្ធគ្នា ការពធុគ្នាចិត្តចិត្តផ្កាភ្លើងនិងរលកថាមពលរវាងវីរៈបុរសនិងបិសាចបិសាចបានបែកខ្ទេចខ្ទីទៅជាបំណែកនៃពន្លឺងងឹតត្រូវបានរលាយបាក់ទៅកំបិតរលាយទៅជាពន្លឺធម្មតាវិញដែលគ្មានគ្រោះថ្នាក់ព្រៃឈើស្ងប់ស្ងាត់វីរៈបុរសដើរត្រឡប់ទៅភូមិវិញនៅពេលថ្ងៃលិចរឿងលេងមិនទាន់បញ្ចប់នៅទីនេះទេ យប់បានគ្របដណ្ដប់លើភូមិភ្លើងតូចៗកំពុងឆាបឆេះបរិយាកាសស្ងប់ស្ងាត់ប៉ុន្តែតានតឹងរូបភាពជិតៗនៃកំបិតហក់ដែលបាក់នៅលើដីថាមពលងងឹតស្រអាប់កំពុងលេចធ្លាយស្រមោលងងឹតកំពុងងើបឡើងពីកំបិតវិលយឺតយឺតវាកំពុងប្រមូលកម្លាំងឡើងវិញវីរៈបុរសដឹងពីគ្រោះថ្នាក់មានអារម្មណ៍ថាមានអ្វីមិនត្រឹមត្រូវបញ្ចេញពន្លឺដ៏អស្ចារ្យមកថាមពលងងឹតបង្កើតជាកំបិតអណ្ដែតបានកើតឡើងម្ដងទៀត លឿនជាងមុននិងមុតជាងមុនស្រមោលសត្រូវបិទមុខថ្មីគ្រប់គ្រងកំបិតពីស្រមោលលះខ្លួនក្នុងភាពងងឹតភូមិត្រូវបានគំរាមកំហែងម្ដងទៀតកំបិតធ្លាក់ចុះមកលើដំបូលអ្នកភូមិដ៏គួរឲ្យភ្ញាក់ផ្អើលវីរបុរសមិនអនុញ្ញាតឲ្យប្រវត្តិសាស្ត្រធ្វើឡើងវិញបានលោតខ្ពស់បង្វិលកំបិតនៅកណ្ដាលអាកាសរូបភាពយឺតយឺតនៃកំបិតបែកខ្ទេចខ្ទីពេលវីរបុរសដើរឆ្លងកាត់ទៅមុខ សត្រូវជ្រើសរើសការរត់គេចដកថយយ៉ាងលឿនចូលទៅក្នុងអាប់បាត់វីរៈបុរៈឈរតែម្នាក់ឯងអាប់ព័ទ្ធជុំវិញគាត់បានទទួលជ័យជំនះភ្លាមភ្លាមវីរៈបុរៈត្រូវតែរឹងមាំជាងមុនវឹកហាត់តែម្នាក់ឯងនៃពេលព្រលឹមព្រូហាត់ធ្វើចលនាលឿនលឿនការវឹកហាត់គឺជាកន្លឹះនៃការជោគជ័យវីរៈបុរៈវឹកហាត់បង្វិលកំបិតក្នុងល្បឿនលឿនកណ្ដាប់ដៃរបស់វីរៈបុរៈដែលកំពុងក្តាប់យ៉ាងណែនកំពុងបញ្ចេញពន្លឺយ៉ាងស្រទន់ស្រមោសត្រូវកំពុងមើលពីចម្ងាយភ្នែកភ្លឺចែងចាំងក្រន្ទីងងឹតមេឃពោពេញដោយព្យុះពីចុងកំបិតវិលយ៉ាងខ្លាំងនៅលើពពកកំពុងខិតជិតមកវីរៈបុរៈដើរឆ្ពោះទៅសមរភូមិដោយយឺតយឺតដោយវីរភាពមិនភ័យខ្លាចនឹងវាសនាវីរៈបុរៈទប់ទល់នឹងសត្រូវស្រមោលកំបិតអណ្ដែតគ្រប់ទីកន្លែងការប៉ះទង្គិចយ៉ាងខ្លាំងពន្លឺទល់នឹងងងឹតកំបិតផ្ទុះទៅជាផ្កាភ្លើងសត្រូវស្រមោលរលាយទៅជាផ្សែងកំបិតធ្លាក់ដោយគ្មានគ្រោះថ្នាក់វីរៈបុរសឈរទទួលជ័យជំនះនៅក្រោមព្រះអាទិត្យរះជ័យជំនះពិតប្រាកដគឺការពារអ្នកដទៃ ព្រះអាទិត្យរះលើអង្គរវត្តមានអាប់អណ្ដែតនៅលើទឹកដីបុរាណអំណាចចាស់បានភ្ញាក់ឡើងវីរបុរសឈរនៅមុខច្រកទ្វារអង្គរវត្តនិងប្រាសាទដ៏ធំសម្បើមដែលជាស្នាដៃបុព្វបុរសខ្មែររូបភាពដិតៗនៃចម្លាក់លៀនចេញដែលកំបិតហោះត្រូវបានកត់ត្រាតាំងពីសម័យបុរាណច្រកចូលអង្គរវត្តងងឹតមានភ្លើងបំភ្លឺផ្លូវប្រាសាទជាជួរៗកំពុងឆ្លើយតបនឹងភាពងងឹតកំបិតថ្មបុរាណងើបចេញពីជញ្ជាំងអណ្ដែតដែលជាអាវុធសម័យបុរាណកំពុងហោះវីរបុរសលើកដៃឡើងការពារខ្លួនខណៈដែលកំបិតថ្មកំពុងឡោមព័ទ្ធគាត់វិញ្ញាណប្រាសាទការពារអង្គរលេចចេញមកពន្លឺពណ៌មាសការរចនាបែបប្រពៃណីខ្មែរកំបិតឈប់នៅលើអាកាសជុំវិញវីរបុរសមិនវាយប្រហារអ្នកមានចិត្តបរិសុទ្ធអំណាចនេះត្រូវបានប្រើដើម្បីការពារអ្នកចម្បាំងខ្មែរបុរាណគ្រប់គ្រងកំបិតហោះវីរបុរសស្រូបយកធម្មពលពណ៌មាសខៀវពីកម្រាលប្រាសាទស្នាមប្រេសបានកើតឡើងរវាងថ្មប្រាសាទធម្មពលពណ៌ក្រហមលេចធ្លាយចេញអរៈកំបិតអង្គរបានភ្ញាក់កំពុងងើបឡើងពីបន្ទប់ក្រោមដីកំបិតថ្មនិងដែករាប់រយកំពុងហោះកាត់ទីធ្លាប្រាសាទคล้ายជាវាលប្រយុទ្ធវីរបុរៈការពារកំបិតដោយប្រើខែលកំបិតពណ៌មាសនិងពណ៌ខៀវវីរបុរៈទប់ទល់នឹងអរិយជ័យជំនះនេះនឹងកំណត់វាសនាអង្គរការវាយប្រហារចុងក្រោយដោយចលនាយឺតយឺតកំបិតប្រែក្លាយទៅជាពន្លឺអរិយរលាយទៅជាធូលីដីកំបិតជ្រោះគ្មានជីវិតអរិយត្រូវបានលេចចូលអង្គរវត្តត្រូវបានជួសជុលឡើងវិញពន្លឺព្រះអាទិត្យពណ៌មាសព្រះសង្ឃនិងអ្នកភូមិវីរបុរសឈរនៅលើកំពូលប្រាសាទអង្គរវត្តពេលល្ងាចដែលមានអក្សរផុសឡើង។